បាទសាខាទឹកទី1បាទប្រហែលលើបាទត្រៀមបាទគូនេះបាទតែនេះបាទហើយបងប្អូនខំបងប្អូននេះបាទពេញសម្បត្តិបានបញ្ជាក់ហើយបាទការប្រកួតនេះបាទគឺផ្ដាច់ញាបាទឈ្នះហើយតទៅបានចក្រមត្រៀមគេស្ទើរអាយដលគុនខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងបារាំងទឹកទី1រោវ័នបាទទស្សនាការប្រកួតតគូមិត្តភាពអន្តរជាតិទី2ទឹកទី1បង្គោលក្រហមក្របីប្រៃពេញសម្បត្តិបង្គោលគីវឡូរ៉ែនលូវីជូសេបាទជាការប្រកួតក្នុងប្រកួតរបស់60គីឡូក្រាមបាទគុំនេះបងប្អូនបានឃើញបាទពេញសម្បត្តិប្រើកែងបាទលើគូប្រកួតបាទនេះបានបងប្អូនបាទកណ្ដាប់ដៃរបស់ Florent បាទបត់ជើងក្រោមបាទតបតាមការរៀនខ្លួនបាទខាងគូសំអាយ៉ាបាទកណ្ដាប់ដៃលឿនណាស់បាទរបស់កីឡាករខ្លួនឯងប្រកួតគៀវពេញសម្បត្តិចូលឯពេញតបាទកណ្ដាប់ដៃឆ្វេងតជើងក្រោមបាទ Florent ពេញសម្បត្តិចូលតខ្លាំងអាយ៉ាបាទបាទរត់អូបាមួយនេះបាទទឹកទី1បាទគឺប្រុសបាទលើកីឡាករកម្ពុជារបស់យើងតែពេលនេះបាទពុយសម្បត្តិទី2មិនដែរបាទជួយមកពេញសម្បត្តិតមកអូបាតពេញចុះស្លាប់របស់ពេញសម្បត្តិI'm gonna go.
ចន្ទរាជាតិបាទកីឡាករអូម៉ាសាបាទវៃណាទុំខ្មែរបាទបាទជាមួយនឹងកីឡាករទូគីបាទកីឡាករដែលមាន Gets Best Idol កំខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងបារាំងដែលជាគូទី4ទឹកទី3ជាទឹកដាច់រន Final Round ទស្សនាការប្រកួតជាបន្តបាទទឹក3ទឹកដាច់រន សូមហូរឲ្យខ្លាំងខ្លាំងមួយបងប្អូនបាទពេលសម្បត្តិបាទបន្តកម្មប្រកួតនេះឲ្យបាទបងប្អូនដៃមួយកីឡាករបារាំងតស្ដាប់ជួយចូលស្ដាប់ទៅលើកីឡាករបាទវាយស្នាមរបស់ពេជ្រសម្បត្តិបាទតាមវាយពីចង្អាយដល់ប្រោស្នាមជួយគ្រាជាប់តាមពីប្រោរ៉េជុំក្នុងស្នាមរបស់ពេជ្រសម្បត្តិបន្តការប្រមូលពេជ្រសម្បត្តិចូលតទីក្រៅជួយអាយ៉ាបាទកៃពុកបាទបងប្រោរ៉េតែអត់ចាប់គោលដៅទេបាទគ្រាជាប់ជុំក្នុងរបស់ពេជ្រសម្បត្តិជុំក្នុងពេជ្រសម្បត្តិបាទបាទសម្រាប់ជួយមែនតើបាទកណ្ដាប់ដៃបាទកែគូបាទចេញបាទច្រើនបាទតតផងដែរជួយស្ដាប់នឹងកណ្ដាប់ដៃរបស់ Florence ចាប់ជើងចុះតស្ដាប់បាទរៀងខ្លួនព្រះគុណយើងស្ដាប់របស់ពេញសម្បត្តិកណ្ដាប់ដៃកែបងរបស់ពេញសម្បត្តិជុំជុំសងរបស់ Florence បាទគុំបាទផ្លែមួយមួយរបស់កណ្ដាប់ដៃកែរੂបាទពេញសម្បត្តិដាក់ចូលគឺកែបាទដាក់ទៅមុខជុំជុំជួយរបស់ពេជ្រសម្បត្តិចូលជួយស្នាមបាក់ណាប់ដៃរបស់ Florence ចាក់ជើងលេងវិញពេជ្រសម្បត្តិអាចចូលវិញស្នាមពេញពេញមុខស្នាមបាក់ដោះលួងកណាប់ដៃរបស់ពេជ្រសម្បត្តិទៅលើ Florence ចូលជួយវិញស្នាមមកពេជ្រសម្បត្តិស្នាមស្នាមកណាប់ដៃរបស់ពេជ្រសម្បត្តិកែរបស់ពេជ្រសម្បត្តិបាទថយហើយបាក់ Florence ស្នាមពេជ្រសម្បត្តិអោបជាប់ជំនុំរបស់ Florence សម្បត្តិកែគ្រូស្នាមអូបាទមិនធម្មតាទេបាទសម្បត្តិ3សំជាម្ចាស់មូនស្តរបាទទី1មែនទេតួជួយរបស់ Florence សម្បត្តិអាចជួយស្ដាប់ក្នុងឯជុំគុំស្ដាប់សម្បត្តិអាចទៀតអត់តត្រាប់ប្រវត្តិសម្បត្តិអាយ៉ាបាទ Florence ចាប់ជើងរត់ត្រូលបាទអូហូតានីជួបហើយបាទរឹកមែនទេបាទខាងកីឡាករបារាំងសម្បត្តិវាយរ៉ាកោតាមតាមរបស់ពេជ្រសម្បត្តិសម្បត្តិអាចជួយបាទការប្រគួតដ៏ជួចចិត្តបាទតោះទៅជួយនៅអ្នកបានគេស្មើបាទលើកខ្លួនទៅផ្នែកដល់ខ្លួនពីភពលោកបាទអោជាប់អញ្ញាដល់មកវិញបាទត្រង់ក្រៅរិញហើយបាទនៅក្បូលបាទគុំពេជ្រសម្បត្តិជាមួយនៅ Florence ទៅរៀនឲ្យបាទពេជ្រសម្បត្តិស្ដាប់ជួយជុំគុំរបស់ពេជ្រសម្បត្តិអញ្ញាដល់មកវិញចប់លេងបែងទាំងរារមួងកបែងបាទសំលេងកបែងបញ្ញាចាំប្អូនបាទលទ្ធផលរបស់គ្នាបងប្អូនខៀវឬក៏ក្រហមបាទបងប្អូនរបស់គ្នាខៀវក្រហមបាទលឺតែក្រហមបាទមើលទស្សនារូបភាពយឺត្រង់នេះបាទកណ្ដាប់ដៃរបស់ពេជ្រសម្បត្តិបើវាយមិនសំចៃដៃនេះទេបាទទៅលើមុខរបស់ Florence បញ្ញា Florence បាទគំនិតឱកាសសងបាទសងមកលើពេជ្រសម្បត្តិដល់ខ្លួនកបែងបាទបាយណាការប្រកាសលទ្ធផលបាទតែទៀតបាទលោកដាក់ឋានបាទជាមួយនឹងលោកគឹមសំបាទនៅលើរេខបាទនឹងប្រកាសជូនបងប្អូនអរគុណបាទម្ដងទៀតបាទឃីវឬក៏ក្រហមក្រហមហូមួយបាទជួបឃីវស្ងាត់បាទបាទឥឡូវនេះក្រុមដាក់បន្ទូពីអង្គចៅក្រុមទាំង5ស្ថិតលើដៃបងប្រុសស៊ីថូណាថានមុនការប្រកួតបាទលរ៉ាន់បបួលម្ចាស់ឡានប៊ូស្ត្រងលេងកែងចុងក្រោយគាត់បែកខ្លួនឯងយ៉ាងណាក៏ការប្រកួតនេះជប់ចិត្តពេញ3ទឹកបិទណាស់បាទ3ទឹកយើងបានទទួលលទ្ធផល2ចៅក្រុមទាំង5រូបបានផ្ដល់ការឈ្នះចាញ់ដោយឯកឆ័ន្ទជ័យជម្នះ